សូមជន់រឿងមេឃីដុងចិត្តភាគទី7គង់វែកមានពឹងគង់សងស្រកាជាតិជាមនុស្សសាគង់ចែកដីគ្នាធីតាមិនមករួចចាប់ស្មារតីចានេះយ៉ាងណែនវិចាជប់កិត្តិប្រុសចង្រៃនោះតិចតែឯងគួរតែចាប់ផ្ដើមជីវិតជាថ្មីជាមួយអ្នកដែលគេស្រឡាញ់ឯងយ៉ាងពិតប្រាកដខ្ញុំក៏សោកស្ដាយដែលខ្ញុំមើលមនុស្សខុសមើលមិនដឹងថាលឹមជាបរិសុទ្ធស្មោះគ្រប់យ៉ាងនេះពេលខ្លះឯងគួរតែសម្លឹងមើលអ្នកដែលនៅក្បែរឯងថាតើគេបារម្ភពីឯងយ៉ាងណារាជនីបន្ធូរដង្ហើមធំដៀងភ្នែកមើលទៅដារ៉ាបន្តិចទៅពោខ្ញុំដឹងថាឯងនិយាយពីអ្វីតែខ្ញុំយល់ថាគេល្អចំពោះខ្ញុំពេកធ្វើឲ្យខ្ញុំគិតថាខ្លួនឯងមិនសមនឹងគេខ្ញុំខ្មាស់គេណាស់ចំពោះរឿងរបស់ខ្ញុំនឹងលីមវតីពើកាប់ចុះពីមុនពេកគ្មានលីមហេតុអ្វីក៏ឯងមិនប្រំបើកចិត្តទទួលគេទោះបីមុនពេកឬក្រោយពេកមានលីមក៏ខ្ញុំគិតចំពោះតារាត្រឹមតែជាមិត្តខ្ញុំមិនដែលមានអារម្មណ៍លើគេលើពីនេះឡើយមិត្តភាពមិននៃយូរអង្វែងជាងស្នេហាឆ្ងាញ់ណាស់បើស្នេហ៍ពិតបរិសុទ្ធវិញវាក៏ល្អតែបើស្នេហ៍បោកប្រាស់ធ្វើឲ្យយើងគ្មានក្តីសុខពេលដែលបែកគ្នាក៏ខ្លាចជាសត្រូវមិនអាចខ្លាចជាមិត្តដូចជាខ្ញុំនឹងលីមទោះបីខ្ញុំមិនតាំងចិត្តធ្វើជាសត្រូវនឹងគេតែខ្ញុំក៏មិនអាចលើកលែងឲ្យគេបែកអញយល់ថាល្អដែរទេមនុស្សធ្លាប់ស្គាល់គ្នាធ្លាប់ស្រឡាញ់គ្នាបើជាស្អប់គ្នាឃើញមុខគ្នាធ្វើដូចជាសត្រូវនោះចំពោះពាក្យថាមិត្តវិញទោះបីឆ្លោះគ្នាយ៉ាងណាមិនយូរក៏ត្រូវគ្នាវិញស្រឡាញ់គ្នាក្នុងនាមជាមិត្តភាពដដែលធីតានឹងបតីនៅស្ងៀមពួកនាងខំជួយនិយាយដារ៉ាព្រោះដឹងថាដារ៉ាស្រឡាញ់រាជនីយូរមកហើយគ្រាន់តែគេមិនព្រមបើកចំហខ្លាចទៅកែបដិសេធតែដារ៉ាស្ម័គ្រចិត្តរាជនីដឹងច្បាស់ថាបច្ចុប្បន្នចម្លែកបែបនេះតើបគេមិនព្រមនិយាយគេមិនចង់ឈឺចាប់សុខចិត្តលាក់នៅចិត្តស្រឡាញ់នោះຕົកម្នាក់ឯងរាជនីក៏អាណិតដារ៉ាដែរគេនៅក្បែរនេះផ្ដល់កម្លាំងចិត្តនាងគ្រប់ពេលតែចំណងស្នេហ៍មិនអាចកាត់បានគឺបានត្រឹមតែចំណងមិត្តភាពប៉ុណ្ណោះដារ៉ារាជនីប្រកលឲ្យដារ៉ារហូតអស់មួយជីវិតធ្វើមហូបរួចពួកគេញ៉ាំអាហាររួមគ្នាយ៉ាងរីករាយខេរិនក៏ឆ្លៀតឱកាសអញ្ជើញគ្រប់គ្នាទៅជប់លៀងគម្របខូបការបើកក្រុមហ៊ុនរបស់អ្នកដែរដើម្បីជាការរាប់អីញ៉ាំអាហារថ្ងៃត្រង់រួចខេរិនលេទៅមុនព្រមមានភ្ញៀវសំខាន់ទូរស័ព្ទណាត់ជួបនិយាយរឿងកំងអំពូលភ្លើងតាំងលំអភូមិគ្រឹះរបស់គេភូមិជាងធរនីវារីសមុទ្រប្រឡងក្រុមក្រុមអាខ្ញុំតស្លុតនៅក្នុងក្រុមហ៊ុនដ៏ធំនឹងទំនើបក្នុងទីក្រុងភ្នំពេញនៅទីនេះតបតែងបំភ្លឺសត្វតែអំពលភ្លើងទាន់សម័យនិងស្រស់ស្អាតនៅក្នុងបន្ទប់របស់ខេរិនអ្នកកំឡោះអង្គុយទល់មុខលោកវិភូដែលជាអ្នកមានធំ
រកស៊ីលក់ពេជ្រនិងគ្រឿងលម្អមានតម្លៃគ្រប់ប្រភេទនៅក្បែរលោកគឺកញ្ញាទេវីកំពូលរដ្ឋធំនោះហើយអពុកជាអ្នកមានទ្រព្យហូរហៀរជាងនេះទៅនាងក្រឹតក្រតោថែមទាំងអួតអាងទៀតទេវីធ្លាប់រៀបការជាមួយកូនរដ្ឋមន្ត្រីតែរៀបការមិនបានមួយឆ្នាំផងក៏លែងលះគ្នាដោយសារតែនាងពូកែប្រច័ណ្ឌនិងហូកហែងពេកធ្វើឲ្យប្តីមិនអាចទ្រាំរស់នៅដោយសារតែការគៀបសង្កត់របស់នាងបេនាងមានកូនស្រីម្នាក់ពេលនេះអាយុ3ឆ្នាំហើយតែទេវីនៅតែស្រស់ស្អាតសិចសិចដដែលថែមទាំងចូលចិត្តដើរលេងចូលបេមិនដែលរវល់ជាមួយកូនស្រីឡើយលោកពិភពស្រឡាញ់ទេវីនិងតម្រើសនាងបំផុតដែលតែមានកូនស្រីតែម្នាក់ភរិយាលោកស្លាប់តាំងពីទេវីអាយុ10ឆ្នាំម្ល៉េះក៏ជាបរោះដែលខូចខិលមិនធម្មតាឡើយទោះបីជាមានវ័យចំណាស់តាហាងក៏លោកនៅតែចិញ្ចឹមស្រីក្មេងៗដើម្បីកំដៅការសប្បាយរបស់លោកពេលខ្លះទេវីក៏ខឹងនឹងឪពុកដែរទើបនាងចេះតែធ្វើខ្លួនផ្ដេសផ្ដាសជាងនេះអាចមកពីនាងខ្វះការអប់រំពីម្ដាយព្រោះនៅតែជាមួយឪពុកពេលខ្វះអ្វីឪពុកក៏ផ្ដាស់ជាប្រាក់ជំនួសការមើលថែទាំផ្ដាស់ជាបានល្អល្អដល់នេះធ្វើឲ្យទេវីយល់ថាលុយជាវត្ថុសំខាន់បំផុតសម្រាប់មនុស្សដូច្នេះនាងចូលចិត្តយកលុយចេះលើអ្នកដតីដូចជាឪពុកនាងដែរឥឡូវលោកវិភូតកំពុងតែចង់ឲ្យទេវីរៀបការជាមួយខេរិនដើម្បីពង្រឹងដល់ការរកស៊ីរបស់គាត់ព្រោះគ្រួសារខេរិនមានដើមទុនធំហើយឋានៈគ្រួសារវិញខ្ពង់ខ្ពស់អ្នកមានគេត្រូវការតែអ្នកមានដូចគ្នាទេវីដំបូងចំទោះដាច់ខាតព្រោះនាងស្រឡាញ់លីមថែមទាំងចង់ឈ្នះរាជិនីទៀតដល់ពេលឃើញរាជិនីមានអ្នកល្អដូចខេរិនមកតេតតោធ្វើឲ្យទេវីនឹកឃើញធ្វើបាបរាជិនីទៀតនាងនឹងមិនឲ្យប្រុសណាស្រឡាញ់រាជិនីឡើយទើបនាងសុកចិត្តតាមឪពុកស្ទិនធ្វើបាបខេរិននិងរាជិនីម្ដងព្រោះនាងដឹងថាខេរិនស្អប់នាងណាស់ខេរិនញញឹមស្ងួតស្ងប់នេះមិនដឹងថាលោកវិភូតជាឪពុករបស់ទេវីទេទើបតែថ្ងៃនេះលោកនាំទេវីមកផ្ញើកាងីថែមទាំងជួយកម្ចាត់អពុលភ្លើងពីហាងរបស់ខេរិនទីធ្វើឲ្យអ្នកទៅតាល់មិនអាចប្រកែកនឹងសំណុំពរបីម្យ៉ាងលោកវិភូតនិងអពុកនេះក៏រាប់អានគ្នាដែរដូច្នេះរឿងដែលអ្នកមិនពេញចិត្តទេវីត្រូវຕົកមួយចំណែកស្ទិនអ្នកកំឡោះវិជ័យបាននាងចង់ធ្វើការទីនេះខ្ញុំក៏មិនចំទាស់ដែរតែខ្លាចថានាងមិនអាចធ្វើបានទៅវិញទេព្រោះនៅទីនេះហត់នឹកបន្តិចហើយទេវីញញឹមវិចាមញិមញោខោពីពេលមុនដែលជប់អ្នកដំបូងទេវីក៏មិនស្មានថាខេរិនមានដឋានៈនេះនឹងនឹកស្មានថាជាអ្នកមានធម្មតាធម្មតាដែលនៅក្មេងសង្ហាចាំសំលុយឪពុកម្ដាយចាយប៉ុណ្ណោះដល់ពេលនេះទើបដឹងថាខេរិនកាន់កាប់ក្រុមហ៊ុនតម្លៃរាប់លីមរតកមហាសាលក្នុងគ្រួសារក៏ខេរិនគឺជាអ្នកមើលខុសត្រូវទីធ្វើឲ្យទេវីប្រែគំនិតចង់មកគិតកាត់ក្បែរដើម្បីឲ្យសមឋានៈគ្នាស្នេហាចំពោះទេវីគ្រាន់តែជាល្បែងកំសាន្តនាងស្រឡាញ់លីមក៏ព្រោះតែភាពឆ្លក់វង្វេងមួយគ្រីហើយក៏ចង់ឈ្នះព្រោះនាងយល់ថានាង
ជាអ្នកមានសម្រស់ក៏មិនចាញ់អ្នកនេះរឿងអ្វីត្រូវចាញ់ស្រីដែលមានឋានៈតូចទាបដូចជារាជនីនោះទេវីញញឹមចោលផ្កាស្នេហ៍គ្មានការងាយអ្វីដែលថាមនុស្សហត់ទេបងខេរិនខ្ញុំមិនចង់នៅទំនេរដែលលែងអត់បញ្ញាដំបងថាជួយមើលហាងរបស់លោកប៉ាដែរតែខ្ញុំមិនមានចំណេញខាងមើលពេជ្រសោះតែប្រកលឲ្យអ្នកដែលគេមានចំណេញធ្វើទេខ្ញុំចូលចិត្តការងារនៅក្រុមហ៊ុនបងច្រើនជាងខេរិនញញឹមចង់មកមើលមុខទេវីហូចិត្តម្នាក់ឯងគិតទៅនាងពូកែបាត់បែនតាមកលៈទេសៈមេកាលពីជួបដំបូងនាងធ្វើទឹកដូចជាស្អប់ខ្ពើមអ្នកខ្លាំងណាស់ជាពិសេសចរិតដែលកាច់ឆ្នេះមើលងាយអ្នកដតីរបស់ទេវីខេរិនមិនភ្លេចទេអ្នកកំឡោះងក់ក្បាលតបទាំងទឹកមុខធម្មតាអញ្ចឹងឬចូលលើដំណឹងថាទេវីនឹងរៀបការនោះអីពេលណាដែរកុំភ្លេចចេញខ្ញុំផងនេះលោកវិភូតងាកមើលមុខទេវីទាំងមុខស្មើរួចក៏សម្រួលទឹកមុខវិចារបន្លប់ប្រលោកក៏ដឹងរឿងរបស់លីមពីទេវីដែរដំបូងនេះទាមទាររៀបការនឹងលីមឲ្យបានតែពេលនេះគ្រប់យ៉ាងត្រូវប្រែប្រួលលោកគ្មានថ្ងៃឲ្យកូនស្រីធ្រៀបការជាមួយមនុស្សប្រុសដែលចង់បានតែប្រាក់ដូចលីមទេចំណែកទេវីធ្វើមុខរៀងអេះអន់គ្មានរឿងបែបនេះទេក្មួយខេរិនតែក្មួយលើកដំណឹងនេះមកពីណាខេរិនញញឹមចង់មាត់វិចារតខ្ញុំលើកទេវីនិយាយសង្សារនាងឈ្មោះលីមមែនទេនាងបានប្រាប់ថានឹងរៀបការនៅខែក្រោយទៀតផងលោកវិភូតសម្លឹងទេវីទៅមុខមួរួចញញឹមវិចារតបទាំងមិនសូវស្ទើរពេលខេរិននិយាយចំបែបនេះរឿងនេះជាការយកច្រឡំទេប្រុសម្នាក់នោះពេលឃើញកូនទេវីមានលុយទៅចេះទៅតាមរញ៉េរញ៉ៃជាមួយកូនទេវីមិនឈប់ពេលនេះពួកបាននិយាយជាមួយវាច្បាស់ហើយមិនអាយមករវល់ជាមួយទេវីទៀតឡើយព្រោះឋានៈមិនសមគ្នាពូនឹងប៉ាឯងកំពុងគិតគ្នាពីរឿងរបស់ឯងនឹងទេវីតាមលើកបងភូមិមិនប្រាប់ថាក្មួយខេរិនគ្មានសង្សារទេមែនទេខេរិនញាក់ស្មាបន្តិចលួយដៀងភ្នែកមើលមុខទេវីដែលពេលនេះហាក់កំពុងគិតរឿងអ្វីមួយអ្នកកំឡោះញញឹមតបទាំងទឹកមុខសោះក៏ក្រោះព្រោះគេយល់សម្ដីដែលលោកវិភុតនិយាយជាកំតានិយាយរឿងនេះអីមែនហើយលោកពូឲ្យខាងខ្ញុំយកអំពូលភ្លើងតណាក់នៅផ្ទះរបស់លោកពូមែនទេអញ្ចឹងប្រហែលជាស្អែកពួកខ្ញុំនឹងចាត់ការឲ្យខាងបុគ្គលិកបញ្ជូនទៅរៀបចំឲ្យលោកពូតើលោកពូមានកិច្ចការអ្វីទៀតដែរទេហើយរឿងការងាររបស់អ្នកនាងទេវីអាចមកធ្វើការនៅថ្ងៃស្អែកក៏មែនលោកវិភូតប្រែទឹកមុខស្មៃពេលឃើញខេរិតធ្វើរឹកពីដូចជាមិនចង់និយាយរឿងរៀបការរវាងគេនិងទេវីតែគាត់ខំតុបចិត្តធ្វើធម្មតារួចញញឹមលីខេរិនចេញតាំងតែពីវិញក្តៅឆេះឈូតក្នុងចិត្តមិនដែលមានប្រុសណាហ៊ានធ្វើចរិតបែបនេះដាក់នាងឡើយនាងមិនព្រមឲ្យខេរិនរួចពីដៃនាងដាច់ខាចំណែកលីមវិញក៏មិនបោះបង់ចោលដែរតែទេវីចង់ធ្វើអ្វីម្នាក់មិនចៅថែមទាំងចង់យកម្នាក់ផ្សេងទៀតនាងចង់ចាប់ត្រីដេកពីគិតស្មានថាស្រួលណាស់ទៅឬបើខាងប្រុសលេងជាមួយមិនអីតែនេះខេរិនគេមិនចូលចិត្តទេវីឡើយ
គេច្បាស់ជាមិនព្រមលែងល្បែងស្នេហ៍ឆ្កួតលបនេះជាមួយទេវីដាច់ខាតលង្ហើយធ្ងន់ទាំងសងខាងទឹកភ្នែកគ្រប់យ៉ាងស្រោចខ្ញុំម្នាក់ឯងនៅផ្ទះខេរិនអង្គុយក្បែរម្ដាយនិងឪពុកនៅបន្ទប់ទទួលភ្ញៀវរតនាមិនទាន់ត្រឡប់មកពីសាលារៀនទេអ្នកកំឡោះមើលមុខឪពុកទាំងមុខស្មៃលោកប៉ែមិនទាន់ស្គាល់ស្រីម្នាក់នោះច្បាស់ទេខ្ញុំរៀបការនឹងស្រីដែលកាច់ឆ្នេះហើយអួតអាងដោយទេវីឡាលោកភូមិន្ទមើលមុខកូនប្រុសផាំងបន្តិចព្រោះលោកមិនដឹងថាខេរិនស្គាល់ទេវីពីពេលណាបើគេទៅតែត្រឡប់មកពីបរទេសថែមទាំងម្ដាយជួបគ្នាទៀតផងលោកមិនធូរដង្ហើមធំបន្តិចទៅវីចាឯនិយាយដូចជាស្គាល់ទេវីច្បាស់ណាស់អញ្ចឹងតើពួកឯងធ្លាប់ជួបស្គាល់គ្នាពីពេលណាមកឬមួយក៏ឯងប្រកាន់រឿងដែលទេវីធ្លាប់មានប្តីពីមុននេះគ្រាន់តែជារឿងអតីតកាលសម័យនេះគេលែងប្រកាន់តាហាឋានៈក្រុមគ្រួសាររបស់លោកវិភូតស័ក្តិសមនឹងគ្រួសារយើងបំផុតចំណែកក្មួយទេវីក៏ស្រស់ស្អាតសមនឹងកូនដែររឿងនេះធ្លាប់មានគ្រួសារពីមុនខ្ញុំមិនប្រកាន់ទេតែអ្វីដែលប្រកាន់គឺចរិយារបស់មនុស្សស្រីទៅវិញទេលោកប៉ែខ្ញុំដឹងរឿងដែលតាក់ទងនឹងទេវីច្រើនជាងលោកប៉ែដូច្នេះលោកប៉ែក៏មិនខំខ្ញុំអីលោកស្រីភូមិមិនមែនជាបាល់ទេព្រោះគាត់តាមចិត្តរបស់កូនប្រុសជាពិសេសខេរិនកំរើននិយាយអាក្រក់ពីមនុស្សស្រីណាបើគេអះអាងថាទេវីមិនល្អគឺប្រកាសជាបែបនេះម៉េចឯងលោកស្រីក៏មិនចង់ឲ្យកូនប្រុសរៀបការជាមួយស្រីមេម៉ាយដែរទោះបីទ្រព្យសម្បត្តិហូរហៀរក៏នៅតែមានឈ្មោះថាធ្លាប់រៀបការតែអ្នកស្រីក៏មិនចង់ចំទាស់ចិត្តប៉ុណ្ណេះលោកភូមិន្ទក៏រាប់អានលោកវិភូតយូរណាស់មកហើយម៉េចឯងលោកវិភូតធ្លាប់មានគុណជួយដល់លោកភូមិន្ទពីមុនតែលោកភូមិន្ទពិបាកនឹងចំទាស់រឿងរៀបមកលកាននេះឥឡូវខេដិនមិនប្រោគាត់ក៏មិនអាចបង្ខំចិត្តខេរិនដែរអ្នកកំឡោះលេខឪពុកម្ដាយទៅសម្រេចព្រោះស្អែកត្រូវតែមើលការរៀបចំកម្មវិធីជប់លៀងផងភ្លៀងរលំស្រិចស្រិចម៉ោងជាង6យប់តាហាកញ្ញារតនាបើកឡានចេញពីសាលារៀនបន្ថៃស្រាប់តែឡាននាងរលត់ឈោមល្អចុះពីលើឡានមកក្រញ៉ៃរអ៊ូម្នាក់ឯងអាឡានចង្រៃនេះមកខូចអីកន្លែងហ្នឹងទីនេះស្ងាត់ផងមនវិបើកគម្របឡានឈររេរីដើម្បីស្ទះឲ្យគេជួយមើលព្រោះនាងមិនចេះធ្វើឡានទេខណៈនោះតារាដែលទៅទៅចេញពីថតចម្រីបើកឡានកាត់ទីនេះឃើញរតនាឈោហាលភ្លៀងម្នាក់ឯងក៏ឈប់ឡានចុះមកជួយមើលអ្នកកំឡោះចុះទៅលើឡានញាក់ចិញ្ចើមធ្វើមុខច្រឡំដាក់រតនាព្រោះកំពុងតែនឹកដល់ឆោមល្អផងចៃដានមកជួបបែបនេះមនុស្សសង្ហាវិចារសួរឈោចាំផ្លូវខ្ញុំមែនទេណានេះរតនាភ្ញាក់ងាកមើលទៅដែរគ្រាន់តែឃើញមុខអ្នកកំឡោះនាងក្រមុំសំឡាក់ទាំងខ្នែងអ្នកណាមកឈរចាំលោកឯងនោះអ្ន
េះលោកចង់ធ្វើខ្មោចតាមលោកខ្ញុំមែនទេ?អ្នកកំឡោះញាក់ស្មៃដើរមកក្បែរស្រីស្រស់បើខ្ញុំធ្វើជាខ្មោចអ្នកនាងក៏ត្រូវធ្វើជាខ្មោចដែរព្រោះពួកយើងមាននិស្ស័យនឹងគ្នាខ្លាំងណាស់មានអ្វីឲ្យខ្ញុំជួយទេ?ឆោមល្អខាំមាត់បែរមុខចេញតគ្មានទេខ្ញុំមិនចង់ពឹងមនុស្សដូចជាលោកឡើយចង់តែណែកតៃចោះក៏មករវល់ជាមួយនឹងខ្ញុំដារ៉ែញាក់មុខក្របីសៅឡានញញឹមស្រស់តាមតែចិត្តចោះទីនេះស្ងាត់ណាស់ជាពិសេសល្បីថាម្ដំនេះសម្បូរពួកមនុស្សប្រុសចាប់ស្រីរំលោភទៀតផងបានណានេះចង់ទៅឈររងចាំពួកវាក៏តាមចិត្តខ្ញុំទៅហាមនុស្សសង្ហាដើរត្រឡប់ទៅឡានរបស់ខ្លួនវិញគ្រាន់តែលើថាមានពួកចាប់រំលោភទេវីងាកមើលឆ្វេងស្តាំរួចរត់ទៅចាប់ដៃតារាជាប់ឈប់សិនខ្ញុំទៅដែរតារាលោចអស់តំណែងតែគេទប់មិនព្រមស្ដាយរួចបើកទ្វារឡើងឡើយនាងក្រមុំក៏បើកទ្វារចូលតាមក្រៅលួចសម្លាក់តារាទាំងខ្នាញ់ក្នុងចិត្តព្រោះនាងមិនយល់ថាតារាគេកំពុងគិតអ្វីហេតុអ្វីក៏ចូលចិត្តនិយាយធ្វើឲ្យនាងខឹងរហូតតែគេក៏បានជួយនាងដូចគ្នាអ្នកកំឡោះបើកឡានចេញទៅរួចវាចាសូននាងក្រមុំផ្ទះនាងនៅម្ដំណេះចាំខ្ញុំជូនទៅចំណែកឡានចាំខ្ញុំតេតងឲ្យជាងគេយកទៅធ្វើម៉ានវីប្រាប់ផ្លូវទៅផ្ទះដល់ដារ៉េតែអ្នកកំឡោះបែរជាបើកទៅផ្លូវផ្សេងឆោមល្អមើលមកដារ៉េវាចាសូនទាំងឆ្ងល់លោកចង់ទៅណាតែខ្ញុំមិនមែនទៅតាមផ្លូវនឹងទេតារាងាកមកញញឹមស្រស់ដាក់រត់តនេះខ្ញុំទៅបញ្ចេញពីថប់មិនតាន់បានញ៉ាំអីនៅឡើយទេពេលនេះខ្ញុំឃ្លានចង់ចូលញ៉ាំអីសិនមិនបានទេឬនាងក្រមុំមើលមកដារ៉េញញឹមពេកមកចាំអស់នេះទៅតែដឹងថាតារាជាអ្នកចម្រៀងតាមរយៈទស្សនវដ្តីដែលមិត្តនេះតែយកតាមើលនៅសាលាសាស្ត្រនារីនារីភ័យច្រើនពេញចិត្តសម្លេងតារាថែមទាំងលួចស្រឡាញ់តារាទៀតផងប៉ុន្តែសម្រាប់រតនាវិញនាងបែរជាមកចូលចិត្តតារាទៅវិញមកពីគេចូលចិត្តនិយាយធ្វើឲ្យនាងមួម៉ៅរហូតនាងក្រមុំវាចាម្ចាស់ផលិតកម្មដែលជួលលោកប្រហែលជាខ្វាក់ភ្នែកតែដឹងខ្ញុំមើលតែលោកគ្មានអស្ចារ្យស្អីទេរូបរាងក៏មិនសង្ហាសំដីអាក្រក់មិនសមជាបរិបទដែលគួរចូលចិត្តទេអ្នកកំឡោះសែកខាត់រួចងាកទៅមើលមករតនាធ្វើមុខច្រឡើងវិចារតខ្ញុំថានានេះទេដែលខ្វាក់ភ្នែកនោះមានបរិសង្ហានៅក្បែរហើយបែរជាមើលមិនឃើញនៅជ័យបែបនេះប្រយ័ត្នធ្លាក់ក្នុងអលងស្នេហ៍ខ្ញុំណាព្រោះមានស្រីស្រីជាច្រើនដែលលងស្រឡាញ់ខ្ញុំនេះខ្ញុំមិនមែនអួតអាងខ្លួនឯងទេតែជាការពិតនារីនារីជាច្រើនសរសើរថាខ្ញុំតន់ភ្លន់ពូកែថ្នាក់ថ្នមមានតនាងទេដែលថាខ្ញុំសំដីអាក្រក់កិត្តនាងតែឆ្នាំម្លឹងប្រយ័ត្នរកសង្សារមិនបានណាឆោមល្អខាំមាត់សម្លាក់មាណពទាំងខាងមុខក្រហមកំសង្ឃឹមនោះទូបីប្រុសក្នុងលោកនេះសតើលោកម្នាក់ក៏ខ្ញុំមិនស្រឡាញ់ដែរតារាញាក់ស្មៃញញឹមតែមិនស្ដីតបទេព្រោះមើលតរតនាខាងខ្លាំងណាស់អ្នកកំឡោះហាក់រីករាយក្នុងចិត្តទៅវិញបានធ្វើរតនាខឹងយ៉ាងនេះ
អ្នកកំឡោះនាំរតនាចូលហាងអាហារចិញ្ចើមផ្លូវមួយកន្លែងស្រស់ស្រីបើកភ្នែកធំធំវិចារទាំងភ្នាក់ផ្អែកំប្រាប់ថាលោកញ៉ាំនៅទីនេះនេះមើលទៅក៏ខ្វក់ខ្លាំងណាស់ខ្ញុំចង់ញ៉ាំទីនេះនៅអ្នកដឹងទេក៏ទៅទីនេះឆ្ងាញ់ណាស់មកយ៉ាងគេធ្វើអនាម័យល្អទៀតផងទោះបីជាហាងនៅតាមចិញ្ចើមផ្លូវក៏ដែរហាងធំខ្លះប្រហែលជាធ្វើមិនបានដូចទីនេះក៏ថាបែជួយញ៉ាំអ្នកក្រខ្លះទៅកុំរវល់ទៅយកលុយទៅបង្ហាញនៅហាងធំធំខ្លាំងពេកគង់ចែងដៃគ្នានាថាព្រះច័ន្ទតនហា